បាទសូមគោរពបាទនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានពីខ្ញុំបាទសំណាងលោកឡានបាទថ្ងៃនេះដែរបាទខ្ញុំបាទបានពំនាំរយន្តមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនបាទទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកចង់ទិញទូកជីកជាលក្ខណៈគ្រួសារបាទសម្រាប់ឡានមួយគ្រឿងនេះគឺមានឆ្នាំ98បាទ CRV ឆ្នាំ98ពណ៌ទឹកប្រាក់បាទស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនបាទផ្លាកលេខភ្នំពេញ PR1899 បាទជាមួយនឹងទឹកថ្នាំក៏ដូចជាសាច់ដែកគឺបាទឡានគ្រឹះតុបតែងស្រស់ស្អាតមែនទែនហើយទឹកថ្នាំគឺនៅស៊ីនចុងបញ្ចុំពុកម៉ែបងប្អូនបាទជាមួយនឹងសំបកកង់យ៉ាងថ្មីទាំងអស់ផងដែរបាទសម្រាប់ទឹកថ្នាំគឺនៅស្រស់ស្អាតមែនទែនដោយបងប្អូនមកឃើញនៅក្នុងបាទវីដេអូហើយបាទខ្ញុំបាទនឹងថតបាទលម្អិតបាទដើម្បីជូនពុកម៉ែបងប្អូនបាទអ៊ំពូមីងដែលមានបំណងចង់ស្វែងរកបាទចង់ទិញទូកជីកបាទងាយស្រួលវិភាគបាទពេលមើលវីដេអូហើយបងប្អូនអាចបាទសម្រេចចិត្តបាទមុននឹងឡើងមើលឡាននៅកន្លែងបងប្អូនផ្ទាល់បាទអញ្ចឹងតាមតានបាទជាមួយនឹងការថតលម្អិតជូនជាមួយខ្ញុំបាទបាទបាទកុំឲ្យចំណាយពេលយូរបាទអញ្ចឹងតាមតានខ្ញុំបាទ4-5នាទីអំពីការថតលម្អិតបាទបាទសម្រាប់ឡានគ្រឿងនេះដូចបងប្អូនមកឃើញហើយបាទគឺទឹកថ្នាំក៏នៅស្រស់ស្អាតមែនទែនជាមួយនឹងការតុបតែងបាទក៏ដូចជាបាទមានឈ្នន់ជន់មានកាងមានបាទកាងលើក៏ដូចជាបាទខាងអេណុកគឺស្របរួចរាល់ជាស្រេចបាទកញ្ចក់មើលក្រោយអីរួចរាល់ជាស្រេចហើយបងប្អូនស្រស់ស្អាតមែនទែនជាមួយនឹងអេណុកគឺសុំកញ្ចក់គឺមួយជុំតែម្ដងហើយឡានបិទ UV បាទការពារកម្ដៅថ្ងៃរួចរាល់ជាស្រេចបាទឡានគឺនៅស្រស់ស្អាតមែនទែនបាទឆ្នាំ98បាទទឹកថ្នាំអីនៅស៊ីនតែម្ដងបងប្អូនបាទជាមួយនឹងសបកកង់យ៉ាន់ថ្មីបាទយ៉ាន់ស្អាតសបកកង់ថ្មីបាទកលុកកលៀតសាច់ដែកអីនៅស្អាតមែនទែនអត់មានពុកច្រេះទេបាទឡាននេះគឺអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោដោពណ៌ទេបងប្អូនបាទគឺពណ៌ទឹកប្រាក់តែម្ដងបាទបាទឡានគឺនៅមកសិតតែម្ដងមានកទុយត្រីលើមានហ្គែលើបាទគឺស្រស់ស្អាតមែនទែនអញ្ចឹងសម្រាប់ពូម៉ៃបងប្អូនបាទនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទដែលនិយមចង់បានបាទរថយន្តម៉ាក Honda CRV បាទអញ្ចឹងរស់រានឡើងឡានមួយគ្រឿងនេះក៏នៅស្រស់ស្អាតមែនទែនបាទឆ្នាំ98បាទជាមួយនឹងផ្លាកលេខជន់ថ្មី QR code រលស្រេចទៀតបាទឡានគឺតុបតែងរលជាស្រេចអញ្ចឹងបងប្អូនយកទៅគឺអត់បាច់ចំណាយថវិកាឲ្យរៀបចំអីទៀតទេបាទគឺបាទឡាននេះចាក់តែសាំងគឺប្រប្រាស់តែម្ដងគឺឡាននៅស្អាតសំណុំស៊ីនច្រើនបងប្អូនបាទជាមួយនឹងយ៉ាងដូចគ្នាដែរយ៉ាងស្អាតបាទការតុបតែងរួចរាល់ហើយបាទឥឡូវគេរៀបចំបတ်មួយជុំតែម្ដងបាទសុំកញ្ចក់ក៏ដូចជាជញ្ជាំងទ្វារបាទបាទសម្រាប់ជង្គៀងខាងមុខបាទគឺនៅស្រស់ថ្លាភ្លឺថ្លាមែនទែនអត់មានបែកបាក់ស្លេកស្លោទេទឹកថ្នាំតវល់មុខមួយជុំតែម្ដងបងប្អូនគឺនៅហាប់ណែនបាទឡានគឺនៅថ្មីតែម្ដងអញ្ចឹងមកមើលបាទខាងក្នុងជាមួយខ្ញុំបាទបន្តិចបាទសម្រាប់គ្រឿងក្នុងវិញគឺនៅថ្មីបាទលក្ខណៈ VIP តែម្ដងកម្រាលជើងឲ្យនៅស្អាតស្រោមពូកបំពាក់រីរលជាស្រេចទាំងមុខទាំងក្រោយបាទជញ្ជាំងទ្វារសងខាងឲ្យមានគ្រឿងជួរឲ្យមានបែកបាក់ទេបងប្អូនបាទនៅថ្មីស្រស់ស្អាតតែម្ដងបាទជាពិសេសឡានមានគ្រឿងនេះគឺតាប់ឡូបាទគ្រឿងជួរតាប់ឡូគឺនៅថ្មីតែម្ដងហើយមានមញ៉េថាច់បងប្អូនបាទយើងអាចថាច់បានចាក់ VCD ដាក់អីបានចាក់ flash ក៏បានដែរបាទជាមួយនឹងប្រអប់លេខអូតូគឺធានាជូនឡានប្រអប់លេខរត់ស្រួលបាទមានបញ្ហាអីទេហើយកងតួសាំងកងតួកឡូកងតួកម្ដៅគឺនៅដំណើរការទាំងអស់ផងដែរបងប្អូនបាទសម្រាប់ពួកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តអំពូមីងបាទបាទអាចទិញយកទៅប្រើប្រាស់បានងាយស្រួលបងប្អូន CRV ជាប្រភេទរថយន្តខ្ពស់ណាបងប្អូនបាទចឹងយើងងាយស្រួលប្រើប្រាស់ហើយក៏លុកលៀតសាច់ដែរបងប្អូនមើលបាទក៏នៅថ្មីតែម្ដងអត់មានប្រវត្តិបុកប៉ះទេឡាននេះបាទជញ្ជាំងទ្វារអីនៅដំណើរការ lock អីនៅដំណើរការទាំងអស់ផងដែរបាទ lock នៅដំណើរការផងដែរបាទសម្រាប់ឡានមួយគ្រឿងនេះគឺនៅថ្មីបងប្អូនបាទឆ្នាំ98តែនៅថ្មីបាទជញ្ជាំងទ្វារសាច់ជួសាច់អីនៅថ្មីក្នុងកលៀតសាច់ដែកបងប្អូនបានឃើញបាទនៅថ្មីអត់មានពុកច្រេះទេបាទនៅថ្មីបាទលេខទូលអីនៅមួយជុំបាទតែម្ដងបាទសម្រាប់ក្លុកកលៀតខ្សែខ្សងបងប្អូនមកឃើញបាទនៅថ្មីអត់មានដូរអីទេបាទគឺនៅស៊ីនតែម្ដងឡានក្លុកកលៀតស្អាតណាស់បងប្អូនបាទអត់មានបុកប៉ះទេបាទអញ្ចឹងមកមើលខាងក្រោយជាមួយខ្ញុំបាទបាទលេខកូដកញ្ចក់លេខអីនៅមួយជុំបងប្អូនបាទលេខកូដកញ្ចក់អីនៅស៊ីនទាំងអស់ហ្នឹងដែរបាទសម្រាប់ស្រោមពូកខាងក្រោយបាទនៅថ្មីចេះតែម្ដងដូចគ្នាមុខក្រោយបំពាក់ស្រោមពូករីរលជាស្រាច់អញ្ចឹងបងប្អូនអាចចាប់អរំអាចធ្វើការសាក់សួរមកកាន់លេខខ្ញុំបាទបាននៅព័ត៌មានលម្អិតបាទបងប្អូនអាចខលទៅអ្នកដំណងបាទលេខទូរស័ព្ទនៅខាងក្រោមវីដេអូ
bà lan cái nơi thay sát tại mà đong bà cái lục cái liệt sạch đáy mà bò mà khơi nhìn chiêng thuyền song kháng cái nơi thay ăn miếng bột trẻ thế bà nên nơi cá ư xin tầm đong bà sạch tự tham nơi xin bà cái lục liệt cổ bom từ kia đấy bà ăn miếng bột trẻ thế bà lan nên nơi sầm nom tầm đong bà chẳng mà mơ khăng còi mình thấy bằng bò bà khăng còi miếng sáp muối tiệt bằng bò bà em na lan đi bà miếng sáp em mình đến bà chỉ môi nâng cam mình nhây nơi thâm mây bà cường cho nơi plus che tầm đó bà mình sle slot cô thì thế bà nơi em chẳng phải phải siêu vi bà bồn ai đại văn bàn tra nó càng cõi cứ từ lý bà càng cõi cứ từ lý mình đến bà cường cho cái nơi thâm mây che tầm đó chỉ môi nâng cái lục liệt sao cho cái nơi thâm mây bà lán cái nơi thâm mây mình đến nào bà bồn bà chẳng cường cho nơi thâm mây tầm đó bà lấy cô lấy ấy nơi từng o bà ni ở miền bắc ba tiếp bằng bốn bà này nơi sát bà sầm nom xin rồi mà đong bà chắc mà to tam đan chỉ mới chấm bát bà nơi khang lọm xin mình mà đong chắc tự tham mà bộ mà khơi nơi sát ở miền sệ slot cầu tế bà nơi sát rồi mà đong bà chắc mà mới khang mà xin mình mà đong bà sầm rập ai cái xa cứ ai cái xa crop bằng bốn bà ở bánh hà thế bà nick cái chim sơn bà Honda CRV năm cao bằng bay bà nơi sọt sát ở miền the robot rô rơ mà sơn được gặp lại rồi đấy bà mà sơn nơi xin sầm nom xin tại mà đón bà chỉ mui đang sạch nằm cầm mốc cứ nơi xin phòng đai ở miền bốc bạc thế là này bà sạch đây cái nơi bà nơi hạp nén bằng vốn bà sạch đây nơi ngút bà miền pành hà thế bà là nơi em bà lấy tu lấy nơi bà chụp bạc tại mà đón chúng sắm rạp bằng bộ màng khơi nhé bà chập róm ai thưa cả tầm tầm nón bà nơi bộ đồng miền nằm ắt một thái mà ai thưa cả xã su một căn trong bát bàn bà lấy tu sắp cứ đôi chân nằm lấy bộ đã khăn cào mịt ô không đai chẳng lan cứ ở miền bộc bát tế từ một từ cào ấy bà từ năm nơi xin tràn bà chẳng bằng bộ đồng láng bà lan nơi sát bà trong bát bà thưa cả thọ chạy chún bộ màng bộ bà tại phần này bà cột lục liệt trong trời hái bà chẳng xem rap của mình ổn đại chấp rắm được cái trong đăng phồn miền bắc vẫn thái mà ai thưa cả xã xuống mà căn lịch trong bát ban nơi lấy tu sắp nơi càng cao mịt ô bà chỉ chẳng cõi bà trong bát sông bạc côn bà ta đo bộ mai bằng ổn ở vùng miền bà đã tay tay chấm này về với lý tam đa nô ca lại được bọc trong bát bà xem rap bằng ổn thay thay đại một căn channel trong bát bà đại chấp rắm được chỉ trong đăng về ông pi phồn miền rồi dồn một tấc đôi chỉ nằm lại lo cầm tiệp xá bà sông bằng ổn cho អសដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូពាក្យថា Subscribe និងបើកសញ្ញារូបដឹងបាទដើម្បីបងប្អូនទទួលបាននៅព័ត៌មានបាទរយនមួយទឹកថ្មីៗដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទខ្ញុំបាទសំណាងក៏សូមអរគុណបាទនឹងសូមជម្រាបលា